ប្រយោជន៍នៃការធ្វើសមាធិនិយាយទៅគឺមានការសិក្សាច្រើនតាក់ទងទៅនឹងអត្ថប្រយោជន៍នៃការធ្វើសមាធិដូចជាកាត់បន្ថយ stress ជួយឲ្យយើងមានអារម្មណ៍ស្រស់ថ្លាជួយបញ្ហា depression អីចឹងណាប៉ុន្តែថ្ងៃហ្នឹងខ្ញុំអត់លើកមកនិយាយទេខ្ញុំលើកមកនិយាយពីអត្ថប្រយោជន៍ចំពោះខួរក្បាលការធ្វើសមាធិគឺជួយទៅដល់ខួរក្បាលច្រើនមែនតើនៅក្នុងការសិក្សាមួយដែលគេធ្វើឡើងនៅឆ្នាំ2018គឺតាក់ទងទៅនឹង prolong មានន័យថាការធ្វើសមាធិរយៈពេលយូរគេឃើញថាអ្នកដែលគាត់ណាចូលរួមធ្វើសមាធិរយៈពេលយូរឃើញថាខួរក្បាលគាត់ផ្នែកខាងស្ដាំគេហៅ right hippocampus ហ្នឹងគឺធំជាងមុនហើយវាមាន process connection ច្រើនជាងមុនអាហ្នឹងមានន័យថាម៉េចមានន័យថាអាអាខួរក្បាលខាងស្ដាំយើងហ្នឹងគឺជាផ្នែកមួយសម្រាប់ process ការចងចាំ memory យើងមានការចងចាំល្អហើយមួយទៀតគឺតាក់ទងទៅនឹងជំងឺ Alzheimer ជំងឺចាស់ជរាភ្លេចភ្លាំងណាជំងឺ Alzheimer គឺជាជំងឺខួរក្បាលដែលខួរក្បាលយើងភ្លេចភ្លាំងអីផ្សេងៗពេលយើងអាយុច្រើនណាអញ្ចឹងអ្នកដែលធ្វើ meditation ក្នុងការសិក្សាហ្នឹងបង្ហាញថាអឺខួរក្បាលគាត់ធំការចងចាំគាត់ល្អប្រសើរបំលាស់ប្ដូរនៃការទំនាក់ទំនងកោសិកាហើយនឹងជួយកាត់បន្ថយជំងឺ Alzheimer ជំងឺខួរក្បាលចាស់ភ្លេចភ្លាំងអីអស់ហ្នឹងឯងអត់សូវមានការចងចាំឆាប់ភ្លេចឆាប់អីទេ។